បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាជួយសារផងមានបងប្អូនណាបានស្គាល់លេខ 1 subscribe និងแชร์និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទបងប្អូនលើបណ្ដាញសង្គម ឃើញថាប្អូនស្រីពិតជាមានជីវភាពលំបាកនិងខ្វះខាតខ្លាំងណាស់ប្អូនស្រីមាននការហត់នឿយខ្លាំងនៅក្នុងការរស់នៅប្រចាំថ្ងៃចាស់ស្ដាយនេះបើយោងទៅតាមករណីFacebook page មួយដែលមានឈ្មោះថាចៅមណប់បានធ្វើការបង្ហោះរូបថតរបស់ក្មេងស្រីម្នាក់នេះនិងភ្ជាប់ជាមួយនឹងសារមួយឃ្លាបែបនេះថាស្នាមញញឹមនៃក្តីសង្ឃឹមរបស់កុមារីម្នាក់ នៅមណ្ឌលគិរីដែលគេចង់សិក្សាហើយចង់ប្រែក្លាយអនាគតគ្រួសារនិងសម្រេចបំណងប្រាថ្នាជាអ្នកគ្រូបង្រៀននិងជាកម្មការនីបន្ទាប់ពីលោករបស់បន្តិចបន្តួចឲ្យភ្ញៀវអស់នាងបានច្រៀងបទចម្រៀងដែលនាងច្រៀងពីរោះឲ្យយើងទាំងអស់គ្នាស្ដាប់បន្ទាប់ពីទស្សនារមណីយដ្ឋានទឹកធ្លាក់ដាក់ដាំរួច នៅមុននេះបានតែនៅលើបណ្ដាញសង្គម ដែលធ្វើឲ្យបណ្ដាញសង្គមFacebook បាទចុះផ្សាយបាទបងប្អូនស្រីម្នាក់ដល់កំសត់បាទឥឡូវនេះពុកលោកពាក់មីបានស្វែងរកបាទបងប្អូនស្រីដើម្បីយកមកថតកុនផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា